បាទសួស្តីបងប្អូនទាំងអស់គ្នាមកកាន់វីដេអូ review និងបើកប្រអប់ថ្មីស្រឡាញ់ motor ផ្លុំកម្ដៅ Magita model AG 5030បាទចំពោះភាសាខ្មែរយើងគេហៅថា motor ផ្លុំកម្ដៅចំណែកឯភាសាអង់គ្លេសគេហៅ heat gun បាទហើយថ្ងៃនេះដែរគឺខ្ញុំធ្វើការ review របស់ទូប្រអប់ហ្មងព្រោះ demo unit របស់ខ្ញុំមាន2ប្រអប់លើមុនខ្ញុំ review ផ្សាយតែដូចមើលទៅល្អលូលវាអត់មានសុភ័ណភាពអញ្ចឹងលើកនេះខ្ញុំនឹង review សារជាថ្មីមួយទៀតโอเคនៅក្នុងប្រអប់ហ្នឹងគឺវាមានមកជាមួយមួយចំនួនបាទហើយបងប្អូនមើលផលិតផល Magita គឺចំណាំទៅលើនេះគឺសញ្ញា Cray 2ហ្នឹងបែរថា motor ហ្នឹងគឺបំពាក់មកជាមួយនឹងបច្ចេកវិទ្យាខាងក្នុងដែល E ស្រឡង2ជាន់ដើម្បីការពារនៅរបំខាងក្នុងជាវាមនៅការឆាប់ខូចបែរថាវាធន់ណាបាទហើយនៅក្នុងប្រអប់ហ្នឹងវាគឺមានជាក្បាលនេះវាមានជាក្បាលតមួយទី1បើកមើលស្អាតហ្នឹងមកបាទវាមកជាមួយនឹងក្បាល2ជាប្រភេទក្បាលមូលនិងក្បាលតប៉ែតក្បាលមូលយើងផ្លុំរូលហ្គែនរូលអីហ្នឹងហើយក្បាលតប៉ែតហ្នឹងយើងផ្លុំរូលស្ទីគ័ររូលអីហ្នឹងបើថា2 option ហ្នឹងវាកាន់តែផ្សេងគ្នាអញ្ចឹងគេបន្ថែមមកខាងក្រៅអូខេតោះមកទៀតព្រោះតើចឹងតោះវាមានជាសភៅណែនាំពីការប្រើប្រាស់បាទដែលយើងជិវម៉ូទ័រមកថ្មីហ្នឹងឃើញម៉ូទ័រថ្មីឧទាហរណ៍ម៉ូទ័រថ្មីចឹងយើងអត់ដឹងពីស្ពេករបស់វាឬក៏យើងចង់ដឹងច្បាស់ពីស្ពេករបស់វាឬក៏យើងចង់ធ្វើការងារឲ្យត្រូវជាមួយនឹងបាទយកវាគឺបងប្អូនអានសភៅណែនាំនេះមុនសិនគឺ instruction manual បាទហើយសភៅណែនាំហ្នឹងបងប្អូនអានឲ្យលម្អិតទៅមាន model របស់វានេះ AG 5030 AG 6031V 6030បាទឃើញទេវាមានលក្ខណៈខុសគ្នាតែបន្តិចបន្តួចទេបងមើលនេះជាប្រភេទក្បាលរបស់វាបាទ mounting the connect accessory if application applicable មានអីគេមាន glass protection nozzle មាន reflex nozzle មាន reflex nozzle មាន reusion nozzle មាន y slot nozzle មានអីគេទៀត scraper scraper ពេលហ្នឹងអញ្ចឹងបងប្អូនមើលឃើញនេះវាមានមកជាមួយនឹងនេះគឺការពារបាទវាការពារជាមួយនឹងក្បាលនេះក៏មកទៅពិតព្រោះជាងត្រូវការភ្ជាប់ជាមួយនឹងប្រភេទនេះណាហ៎យើងចង់តវាចង់តយកតប៉ែតអូខេអញ្ចឹងមើលនៅលើ sticker សិនបាទគេដាក់ថា Makita AG 5030 220 240V 50Hz វាសីអនុភាព1600វ៉ាត់នៅក្នុងលេខ1បាទវាមាន2លេខហ្នឹងណាលេខ2លេខ1និងបាត់បាទវាមានលេខ1ហ្នឹងគឺ350អង្សាសេហើយនិងលេខ2គឺ500អង្សាសេបាទកម្ដៅរបស់វាហើយតនេះគឺនិមិត្តសញ្ញាយើងអានសភៅណែនាំមុននឹងការប្រើប្រាស់តនេះគឺ E ស្រឡង2ជាន់ដើម្បីការពារឬក៏ភាពធន់នៃដុំម៉ូទ័រហ្នឹងហើយបាទនេះគឺជាសេរីលកាយសោនេះសេរីលរបស់វាអូខេហើយបងប្អូនមើលនេះគឺកុំសង្ស័យអីថាវាជាស្អីគឺកន្លែងហ្នឹងឧទាហរណ៍ថាយើងចងតពួកឬក៏យើងតពួកលួសជាមួយនឹងហ្នឹងមកដើម្បីតពួកទៅជញ្ជាំងតពួកនឹងការងារផ្សេងបែរថាតពួកឲ្យឆ្ងាយពីដៃក្មេងឬតពួកដល់ពេលដែលយើងផ្លុំហើយយើងជៀសវាងដាក់ប្លេចេះដាក់ប្លេចេះវាអាចមានអ្នកដាក់មកប៉ះអញ្ចឹងយើងជួយការតពួកបាទពួកជាមួយនឹងចាំងអញ្ចឹងទៅអូខេនេះក៏មានកន្លែងតពួកដែរបាទអញ្ចឹងប្រវែងខ្សែវា2ម៉ែត្រប្រវែងខ្សែ2ម៉ែត្រអូខេបងប្អូនមើលលើ logo របស់ Makita ឃើញទេ Makita គឺវាលេចធ្លោហ្មងបាទវាលេចធ្លោហើយឃើញថាទឹកថ្នាំរបស់វាគឺស្អាតមែនទែនគឺអត់មានបតិបតាទេអូខេអូខេហ្នឹងហើយអញ្ចឹងហើយនឹងខ្ញុំ review មានតែប៉ុណ្្នឹងទេបាទអញ្ចឹងបើសិនតែបងប្អូនជាវយកទៅប្រើប្រាស់គឺវាល្អមែនតើដោយសារ
brand này cái brand của Nhật Bản, quân việc của Nhật Bản, ba. Chẳng mong muốn complete comment ở hàng ground, ba thân chỉ mình đem ngỏ, hai mươi tiết, complete subscribe, share, hai năng like video nhóm phong, nằm bây nhóm thưa video thay thay tiết mong muốn bạn khơi nơi video để nhóm bạn post cho trong YouTube, bạn. Chẳng xong một cồn, xong một liếc bí, khmer power tool.